កាន់វគ្គទី2ពលរដ្ឋនៅក្នុងប្រទេសលោករៀងជាទីមេត្រីអាយដ ਾਮ នីដ ਾਮ សិនដីហ៊ីងបុនហៀងនាយករងខត្តកាល័យសម្តេចដេជជូបានមានប្រសាសន៍ថាសម្តេចដេជហ៊ុនសែនគឺជាមហាវីរៈជនស្នេហាជាតិយ៉ាងពិតប្រកបនៅក្នុងការសង្គ្រោះប្រទេសជាតិរំដោះជីវិតប្រជាពលរដ្ឋរួចចេញពីការកាប់សម្លាប់នៅក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតដោយការកាពីជាតិសាសនាប្រជាហកសាត់ រក្សាអធិបតេយ្យភាពជាតិបូរណភាពទឹកដីបំរើប្រជាពលរដ្ឋគ្រប់កលទេសៈមិនដែលរុតចោលប្រជាពលរដ្ឋនៅពេលដែលមានជົບការលំបាកនោះឡើយអីចំណំបានថ្លែងបែបនេះក្នុងពិធីសម្ពោធសមិទ្ធផលនានាក្នុងវត្តពុសាធារណហៅវត្តពុចន្ទងថាត់នៅក្នុងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនៅព្រឹកថ្ងៃ17ខែកុម្ភៈឆ្នាំ2023 ឯកឧត្តមបានថ្លែងថាសម្តេចទេពហ៊ុនសែនបានតស៊ូប្រឹងប្រែងឆ្លងកាត់ក្រុមឧបសគ្គរាប់រយជំពូកនិងបានចំដាយសាច់ស្រស់ឈាមស្រស់លះបងក្រុមបែបយ៉ាងទាំងជីវិតគ្រូសាស្ត្រដើម្បីរំដោះប្រទេសជាតិពីរបបប្រល័យពូជសាសន៍ប៉ុលពតបានស្វែងរកសកសន្តិភាពជូនប្រជាពលរដ្ឋក្នុងសង្គមជាតិពិតប្រកបទូទាំងប្រទេសព្រមទាំងជំរុញការអភិវឌ្ឍប្រទេសតាំងពីចម្រេច0រហូតដល់មានការអភិវឌ្ឍលលើគ្រប់វិស័យរហូតដល់សពថ្ងៃនេះ ឯកឧត្តមបានបន្តថាសម្តេចនាយជូហ៊ុនសែនគឺជាមេដឹកនាំដ៏ល្អបានដឹកនាំប្រទេសឆ o នៅលើផ្លូវត្រឹមត្រូវធ្វើឲ្យពិភពលោកទទួលស្គាល់ព្រះរាជាណាចក្រកម្ពុជាលើឆាកអន្តរជាតិសម្តេចនាយជូជាវីរៈបារៈរបស់កម្ពុជាពិតប្រកາດជាស្ថាបនិកសន្តិភាពកាពីបរណភាពទឹកដីមិនកបាត់អត្តមកតេជាតិមិនដោះដូរអធិបតេយ្យភាពជាតិជាមួយនឹងផលប្រយោជន៍បរទេសនោះឡើយ អធិរម្យបានអំពីនីវដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ប្រជារដ្ឋសូមចូលរួមថៃរសាសន្តិភាពទាំងអស់គ្នានិងដឹងគុណសន្តិភាពពីព្រោះសន្តិភាពមានតម្លៃมันអាចកាត់ថ្លៃបានរួមគ្នាផ្ដាច់ញ្ញាការពីសន្តិភាពនៅកម្ពុជានៅបន្តភៀបរឹងមាំថិតថេរគង្គវងជាអមតៈมันអនុញ្ញាតឲ្យជនអកតេមួយចំនួនតូចណាមកបំផ្លាញសន្តិភាពនៅកម្ពុជាបានឡើយ